អូយនិយាយមែនទាំងអស់គ្នាលើកទី1ដែលខ្ញុំជួបអញ្ចឹងបែបហួសចិត្តនឹកស្មានដល់ហ្មងណាគាត់មើលវីដេអូពីការតកញ្ចប់ម្សៅខ្ញុំអញ្ចឹងគាត់ឃើញថាខ្ញុំចាប់បាន smooth ចាប់បានស្អាតចាប់បានលេះហើយគាត់ក៏ទិញជួសជាមួយនឹងម្សៅខ្ញុំទៅពីនៅក្នុង chat ហ្នឹងខ្ញុំបញ្ជាក់ខ្លាំងមែនតើខ្ញុំទៅសិតទៅសួរគាត់ទេណាខ្ញុំសួរថាបងបែងទិញម្សៅទៅទិញជក់ទៅហ្នឹងបែងយល់ពីការប្រើប្រាស់ហើយមែនទៅគាត់ថាគាត់ចេះធ្វើហើយអត់អីទេដាក់ឲ្យតែគាត់ទៅបានហើយយើងសួរហ្នឹងអត់មានចេតនាអីទេទាំងអស់គ្នាខ្ញុំសួរភ្ញៀវគ្រប់ភ្ញៀវទាំងអស់ខ្ញុំអត់មានចេតនាថាគេមិនចេះឬក៏ខ្ញុំចេះតែឯងអត់ទេខ្ញុំសួរចេតនាថាបើសិនជាគាត់ជាយកទៅរៀនដំបូងខ្ញុំនឹងប្រាប់ពីការប្រើប្រាស់ជក់ឲ្យបានច្បាស់លាស់ក៏ដូចជាការចាប់ម្សៅហើយខ្ញុំក៏មានវីដេអូបរៀនតិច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 ពីដំបូងឲ្យមើលខ្លះខ្លះដែរអញ្ចឹងណាដូចទាំងអស់គ្នាឃើញវីដេអូខ្ញុំកន្លងមកអញ្ចឹងពេលខ្លះខ្ញុំចែកម្លែកតិចនិចល្អល្អ free free ហ្មងខ្ញុំនិយាយមែនណាវីដេអូខ្ញុំខ្ញុំមិនដែលចង់បានអីទេតិចច្រឡំថាវីដេអូខ្ញុំដាក់រកលុយឬក៏ដាក់នឹងបានលុយប្រចាំខែឬបានលុយពី Facebook បានលុយពី YouTube Channel អីទៅអត់ទេសូម្បីតែខ្ញុំផុសនៅក្នុង Channel YouTube របស់ខ្ញុំក៏ខ្ញុំផុស free ដែរប្រាប់តែគាត់យកជក់ទៅយកម្សៅខ្ញុំទៅដល់ហើយគាត់ប្រើគាត់ប្រើគាត់ chat មកថាខ្ញុំវិញថាជក់ពេលដែលអណែងប្រើនៅក្នុងវីដេអូមិនអណែងដាក់ដូចវីដេអូចឹងដូចក្នុងវីដេអូមុខឡើងតប៉ែតដល់ពេលអណែងដាក់ឲ្យបងឡើងមូលចំណែងលក់អីវ៉ាន់អត់ដូចវីដេអូអញ្ចឹងអឺហានឹងជក់ថ្មីជក់ដែលតប៉ែតហ្នឹងគឺជក់ដែលខ្ញុំប្រើរាល់អូយនិយាយមែនទាំងអស់គ្នាលើកទី1ដែលខ្ញុំជួបអញ្ចឹងបែបហួសចិត្តនឹកស្មានដល់ហ្មងណាគាត់មើលវីដេអូពីការតកញ្ចប់ម្សៅខ្ញុំអញ្ចឹងគាត់ឃើញថាខ្ញុំចាប់បាន smooth ចាប់បានស្អាតចាប់បានលេះហើយគាត់ក៏ទិញជួសជាមួយនឹងម្សៅខ្ញុំទៅពីនៅក្នុង chat ហ្នឹងខ្ញុំបញ្ជាក់ខ្លាំងមែនតើខ្ញុំទៅសិតទៅសួរគាត់ទេណាខ្ញុំសួរថាបងបែងទិញម្សៅទៅទិញជក់ទៅហ្នឹងបែងយល់ពីការប្រើប្រាស់ហើយមែនទៅគាត់ថាគាត់ចេះធ្វើហើយអត់អីទេដាក់ឲ្យតែគាត់ទៅបានហើយយើងសួរហ្នឹងអត់មានចេតនាអីទេទាំងអស់គ្នាខ្ញុំសួរភ្ញៀវគ្រប់ភ្ញៀវទាំងអស់ខ្ញុំអត់មានចេតនាថាគេមិនចេះឬក៏ខ្ញុំចេះតែឯងអត់ទេខ្ញុំសួរចេតនាថាបើសិនជាគាត់ជាយកទៅរៀនដំបូង